ដឹកផ្ងាតែម្ដងស្ម័ន្តតពុម៉ៅមានអ្នកស្អំបែដងគណៈអតីតភរជាចូលរង្ការតែតាមពិតបែបនេះសស្រីស្អាតមេញជាតារាម៉ូដែលនិងសម្ដែងមានឈ្មោះថាស៊ឹមស្រីមុំបានចេញមកបង្ហោះរូបភាពស្និស្សស្នាលបញ្ជាក់ពីតំណែងជាមួយនឹងពុម៉ៅអតីតស្វាមីលោកស្រីត្រីដាណាគណៈធ្វើឲ្យមានការភ្ញាក់ផ្អើលច្រើនអ្នកគ្រប់ត្រអអបអសទើមិនតានបានប្រមាណផងស្រាប់តែថ្មីថ្មីនេះស្រីស្អាតខាងលើចេញមុខមកបញ្ជាក់ម្ដងទៀត ខាងនេះគ្មានតំណែងតំណែងអវ័យជាមួយនឹងពូមៅនោះទេក្រាន់តែជាការប្រាំងលេងតាមបណ្ណោះថ្ងៃទី2ខែវិច្ឆិកាឆ្នាំ2023គណៈនៃ Facebook ដែលមានឈ្មោះថាសឹមស្រីមុំបានបង្ហោះរូបភាពមួយសន្លឹកអមជាមួយនឹងចំណងជើងថាផាត់ធីលៀបភាពនៃលាវដែលភ្ជាប់ទៅកាន់គណៈនៃហិរិទ្ធដែលជាបណ្ដាញសង្គមរបស់ពូមៅក្រោយមើលស្រីស្អាតរូបនេះក៏បានបង្ហោះរូបភាពស្រដៀងស្ না ល់ពីសន្លឹកជាមួយនឹងពូមៅម្ដងទៀតដោយភ្ជាប់ជាមួយនឹងចំណងជើងថា វិទបៃដុងហិរិតតាមការបង្ហោះនេះបានធ្វើឲ្យមានការផ្ទុះក៏ក្រោកយ៉ាងខ្លាំងមានការចៃរំលែកรอบពណ្យមិនត្រឹមតែមានការភ្ញាក់អាបរណតិអ្នកលេមដែងសង្គមដែលបានស្គាល់ពូមៅជាអតីតស្វាមីលោកស្រីទ្រីអណាបានចូលរូមអបអសាទើដោយនិយាយថាពូមៅមានអ្នកស្អំបៃដុងហើយថែមទាំងជាស្រីស្អាតស្របពេលអតីតភរិយារបស់ខ្លួនចូលរង្ការយ៉ានាមិញរឿងរ៉ាវនេះត្រូវបានក្លាប់ចាក់វិញបន្ទាប់ពីសឹម ស្រីមុំបានបង្ហោះនៃយុបថ្ងៃទី3ខែវិច្ឆិកាថានៃក្រន្តតែច িকা ប្រាំងលេងទីសូមបងប្អូនក៏មានការយល់ច្រឡំម្សិលមិញនាងខ្ញុំបង្ហោះលេងទី Happy Single Life បងប្រុសហិរិទ្ធទោះបីជាសឹមស្រីមុំបញ្ជាក់ថារឿងនេះបានបង្ហោះនាំឲ្យមានការភ្ញាក់ផ្អើលពេញមະដាយសង្គមក្រន្តតែច িকা ប្រាំងក្ដីអ្នកមួយចំនួនលើកឡើងថាអ្នកទាំងពីរពិតជាសាំគ្នាគណៈអ្នកមួយចំនួននិយាយថាពិភពលោកពោពេញដោយការសំដែងរីឯអ្នកខ្លះទៀតបាននិយាយថាធ្វើបាបចិត្តពុំ mau ទេហើយ